រាល់ការហោះហើររបស់យោធាចិនចូលទៅក្នុងដែនអាកាសតៃវ៉ាន់នឹងត្រូវបានចាត់ទុកថាជាការប្រហារលើកទី1កោះតៃវ៉ាន់បានព្រមានចិនប្រឆាំងនឹងការហោះហើរយោធាណាមួយចូលទៅក្នុងដែនអាកាសតៃវ៉ាន់ដោយបញ្ញាចាត់ទុកទង្វើនេះថាជាការឈ្លានពានដែលអាចក្លាយជាការវាយប្រហារលើកដំបូងនេះបញ្ជាក់តាមរដ្ឋមន្ត្រីការពារជាតិតៃវ៉ាន់លោកឈីកេឆេងបានថ្លែងប្រាប់ឲ្យដឹងកាលពីថ្ងៃប្រហោះទី6ខែតុលាម្សិលមិញនេះថ្លែងទៅកាន់សមាជិកសភានៅក្នុងកិច្ចប្រជុំនៃគណៈកម្មាធិការកិច្ចការបរទេសនិងការពារជាតិរបស់សភាតៃវ៉ាន់កាលពីថ្ងៃពុធទី5លោកឈីបាននិយាយថាយន្តហោះចម្បាំងឬយន្តហោះគ្មានមនុស្សបើករបស់ចិនណាមួយដែលឆ្លងចូលទៅក្នុងដែនអាកាសរបស់តៃវ៉ាន់នឹងក្លាយជាកម្មបត់ដែលជំរុញឲ្យមានប្រតិកម្មពីទីក្រុងតៃប៉េឆ្លើយតបវិញភ្លាមៗការព្រមានរបស់ទីក្រុងតៃប៉េបានកើតឡើងបន្ទាប់ពីប្រទេសចិនបានពង្រឹងសម្ពាធយោធារបស់ខ្លួននិងបានធ្វើសមយុទ្ធយោធាជាបន្តបន្ទាប់ជុំវិញកោះតៃវ៉ាន់ចាប់តាំងពីមានភាពតានតឹងកាន់តែខ្លាំងរវាងទីក្រុងប៉េកាំងនិងតៃប៉េកាលពីដើមខែសីហាឆ្នាំ2022អំឡុងលោកស្រីប្រធានសភាអាមេរិកណាន់ស៊ីពេលូស៊ីហោះទៅជាន់ដីតៃវ៉ាន់ដែលចិនហាមដាច់ខាតគួរឲ្យដឹងថាតៃវ៉ាន់បានប្រកាសក្លាយជារដ្ឋមួយដែលគ្រប់គ្រងដោយខ្លួនឯងតាំងពីឆ្នាំ1949ប៉ុន្តែមិនដែលបានទទួលបានឯករាជ្យជាផ្លូវការពីប្រទេសចិនទេហើយទីក្រុងប៉េកាំងតែងចាត់ទុកកោះនេះជាផ្នែកមួយនៃទឹកដីរបស់ខ្លួនក្រោមគោលនយោបាយចិនតែមួយប្រធានាធិបតីចិនលោកស៊ីជីនពីងបាននិយាយម្ដងហើយម្ដងទៀតនៅការតាំងចិត្តរបស់ចិនក្នុងការធានាការបង្រួបបង្រួមដោយសន្តិវិធីជាមួយកោះនេះប៉ុន្តែមិនរាប់បញ្ចូលដំណោះស្រាយយោធាចំពោះបញ្ហានោះទេកងទ័ពជើងទឹកអាមេរិកប្រាប់ពីការឆ្លើយតបទៅនឹងការបិទផ្លូវរបស់ចិនចំពោះតៃវ៉ាន់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនឹងអាចទម្លាយការបិទផ្លូវរបស់កងទ័ពជើងទឹកចិនលើកោះតៃវ៉ាន់ប្រសិនបើទីក្រុងប៉េកាំងសម្រេចចិត្តដាក់កោះតៃវ៉ាន់ឲ្យនៅឯកោវិគេនេះបតាមអ្វីដែលដំនាវីឯកសាមែលផាផារ៉ូមេបញ្ជាការកងនាវាចរ Pacific អាមេរិកធានាយោងតាមសារព័ត៌មានអេតេចេញផ្សាយនៅថ្ងៃទី5ខែតុលាឆ្នាំ2022បានឲ្យដឹងថាលោកផាផារ៉ូបានប្រាប់អ្នកកាសែតនៅកោះហាវ៉ៃដែលជាម្ចាស់ផ្ទះនៃទីស្នាក់ការកណ្ដាលកងនាវា Pacific ថាចិនពិតជាមានចំនួននាវានិងសមត្ថភាពលើសមុទ្រដើម្បីអនុវត្តការបិទផ្លូវរបស់កោះតៃវ៉ាន់មែនសំណួរដែលកើតមានបន្ទាប់គឺតើសម្ព័ន្ធមិត្តមានសមត្ថភាពក្នុងការបំបែកការរារាំងនោះទេសំណួរនេះត្រូវបានឧត្តមនាវីរូបនេះបានកត់សម្គាល់លោកប៉ាប៉ារ៉ូបានផ្ដល់យោបល់ថាទីក្រុងវ៉ាស៊ីនតោនអាចរៀបរៀងផែនការរបស់ចិនក្នុងការបំបែកកោះនេះដោយខ្លួនឯងដោយគ្មានជំនួយពីសម្ព័ន្ធមិត្តដោយសារតែបរិមាណនៃកងកម្លាំងនិងភាពមានអំណាចនៅក្នុងដែនសំខាន់ៗ